ចាសសូមអនុញ្ញាតគ្រប់នឹងជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីមេត្រីនៅក្នុងពេលនេះខ្ញុំមានអត្ថបទព័ត៌មានថ្មីមួយដែលមានចំណងជើងថាប្របិញ្ញាទីបំផុតសមីខ្លួនព្រមតំលាយការប៉တ်តាមទាំងបង្ហាញចំណុចពិសេសដែរឧត្តមភរិយាមានដូចជាចាសសូមរំលឹកឡើងវិញថាកាលពីម្សិលមិញនេះលោកដួងឆាយបានផ្ជាប់ពាក្យឲ្យនាយយុបនេះផងដែរសមីខ្លួនបានបង្ហោះសាស្ត្រចាកកូនប្រុស ស្រឡាញ់ច្បាស់លัวគឺហ៊ានចោលចាយចូវតាមចាស់ទុំគ្រប់តាមទំលៀមទំលាប់ប្របិយនៃខ្មែរយើងប្រពៃពិធីចាពិសាស្លាដកនិងស្លាកន្សែងសូមគោរពអរគុណដល់អ្នកម្ដាយដែលបានណែនាំនារីខ្មែរដល់លោកម្នាក់មានពូចពងវងត្រកូលល្អដល់កូនសូមអរគុណដល់អនាគតលោកឧបក្មេកនិងអ្នកម្ដាយខ្មែរ ដែលបានផ្ដល់ឱកាសអនុញ្ញាតព្រមព្រៀងឲ្យគូនទាំងពីរបានស្រឡាញ់គ្នានឹងប្រតិធីចានេះឡើងសូមអរគុណដល់អនាគតឧត្តមភរិយាដែលអូនព្រមស្រឡាញ់ជ្រើសរើសទទួលយកបងធ្វើជាគូជីវិតជាពិសេសគឺក្នុងថ្ងៃដែលបងចាក្នុងថ្ងៃដែលជីវិតបងស្ថិតនៅក្នុងភាពងងឹតបាត់បងអវយវ័យគ្រប់យ៉ាង ជប់ຕົកលំបាក់វេទនីជាទីបំផត់ចាអូនបានចូលមកជួយបំពេញអត្ថន័យជីវិតបងចាអូនតែងតែឈរកៀកនៅក្បែរជួយផ្ដល់កម្លាំងចិត្តនិងមិនដែលហាស្ដីបន្ទោសដាក់បងសូម្បីតែមួយម៉ាត់ចំពោះនៅរាល់កំហុសឆ្គងតែបងតែងតែមានរហូតចារហូតមកអូនព្រមទទួលយកភាពខ្វះខាត ដោយការជួយបំពេញបន្ទាយមអូនប្រមតទួលយកនៅរលអតីតកាលមិនល្អរបស់បងលើសពីនេះគឺអូនអាណិតស្រឡាញ់ដល់កូនកូនទាំងបីរបស់បងខ្លាំងណាស់បងសូមសន្យាថានឹងតបស្នងការស្រឡាញ់ដ៏ស្មោះស្ម័គ្រចារបស់អូនមួយនេះនឹងជួយមើលថែរក្សាផ្ដលភៀបក្អកដៅជូនអូន ដោយដែលលោកឪពុកអ្នកម្ដាយអូនធ្លាប់បានថ្នាក់ថ្នមមើលថែឲ្យបានល្អជាទីបំផុតប្រ dal កម្លាំងចិត្តឲ្យអូននឹងចាកកោសាងសុភមង្គលជាមួយគ្នាសូមអរគុណពូមីងបងប្អូនទាំងអស់គ្នាចំពោះការអាណិតស្រឡាញ់រាប់អាននិងអបអសាតជូនពូចាសូមតពូមីងបងប្អូនមិត្តភក្តិជិតឆ្ងាយដែលខ្ញុំបាទ ມັນបានអញ្ជើញដោយសារតែធ្វើលក្ខណៈគ្រួសារតែដប់តកឲ្យនៅឆ្ងាយចាខ្លាចរំខានលំបាករងចាំពេលវេលាចូលរោងការតែម្ដងណាបាទចាប្រិមីតទទីមិត្តិចាគណៈពាននេះផងដែរសម្រាប់អតបតបរមីនេះក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងសូមអគុណដែលរាល់ការតាមដានស្តាប់និងទស្សនារបស់ពុកម៉ែបងប្អូននិងប្រិមីតទាំងអស់ ជាសូមប្រិយមិត្តជួយចុច subscribe និងរូបកណ្ដឹងដើម្បីទទួលបាននៅអត្ថបទព័ត៌មានថ្មីថ្មីបន្តតាមទៀតជារៀងរាល់ថ្ងៃផងដែរជាសូមអរគុណសូមគោរពលា